ខ្ញុំប្រកាសណាខ្ញុំក្នុងឋានៈជាប្រមុខនៃរាជរដ្ឋាភិបាលពិតជាមិនអាចអោបដៃឈរមើលការឆ្លងនិងឈានទៅដល់ការស្លាប់របស់ប្រជាជនយើងដោយសារការធ្វេសប្រហែសនោះទេខ្ញុំប្រកាសណាខ្ញុំសង្ឃឹមថាបងប្អូនជនរួមជាតិប្រសង់ក៏ដូចជាបងប្អូនជនរួមជាតិរបស់យើងដែលជាពុទ្ធបរិស័ទពុទ្ធសាសនិកពិតជានឹងយកយល់បាននៅការសម្រេចចិត្តរបស់ខ្ញុំប្រការណាខ្ញុំដើម្បីធានាដល់ជីវិតរបស់ប្រជាជនយើងព្រោះថាប្រសិនបើមានការរីករាលដាលវត្តដែលមានឆ្លងប្រមាណជាពាក់កណ្ដាលវត្តពាក់កណ្ដាលចំនួនវត្តនៅទីក្រុងភ្នំពេញនេះត្រូវបានបន្តនៅថ្ងៃនេះហើយរហូតដល់ថ្ងៃភ្ជុំតើយើងនឹងមានប្រសង់និងប្រជាពលរដ្ឋប្រមាណទៀតទៅដែលត្រូវឆ្លងអ្វីដែលគួរអបអរបំផុតមិនមែនបញ្ហានៅក្នុងទីអារាមទេការឆ្លងចាប់ប្រើពីទីអារាមក៏ប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋរបស់យើងបានធ្វើដំណើរចេញពីទីអារាមនាំនៅជំងឺពីទីអារាមទៅកាន់ក្នុងផ្ទះសំបែងតែម្ដងដោយសារប្រជាពលរដ្ឋរបស់យើងទៅធ្វើបុណ្យដោយមិនមានកំណត់ថាភូមិណាធ្វើបុណ្យនៅវត្តនោះគឺទៅធ្វើបុណ្យទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនដូច្នេះជំងឺនេះវាមិនមែនក្រំទៅកើតនៅក្នុងទីក្រុងទេរាលដាលដល់ជនបទដោយសារអ្នកទីក្រុងទីប្រជុំជនមួយចំនួនទៅធ្វើបុណ្យនៅតាមវត្តហើយក៏អាចនាំពីទីក្រុងទីប្រជុំជនទៅកាន់វត្តនៅជនបទហើយក៏អាចនឹងនាំពីទីជនបទមកកាន់ទីក្រុងវិញជាពិសេសគឺនាំជំងឺពីផ្ទះចូលទៅទីអារាមនិងនាំពីទីអារាមចូលក្នុងផ្ទះវិញ